ូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការចែករំលែកការអានសិភើក្បាច់ខ្មែរដែលនិពន្ធដោយលោកច័ន្ទវិថារិទ្ធចាសសិភើក្បាច់ខ្មែរនេះបងប្អូនណាដែលចង់យកទៅអានស្រាវជ្រាវទាក់ទងនឹងក្បាច់ខ្មែរទាំងអស់អាចដាក់លេខទូរស័ព្ទនៅទីនឹងបានក្នុងវីដេអូនេះខ្ញុំបន្តអាននៅត្រង់ទំព័រ39នៅក្នុងចំណុច1ទាក់ទងនឹងក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទគឺក្បាច់ដកច័ន្ទអង្គរគេអាចយកក្បាច់អង្គរទៅតុបតែងក្នុងទម្រង់ផ្សេងផ្សេងបានច្រើនយ៉ាងនៅទីនេះយើងលើកយកតែក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទមួយប៉ុណ្ណោះមកធ្វើជាឧទាហរណ៍អ្នកខ្លះហៅក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទថាក្បាច់ផ្កាច័ន្ទអង្គរឬដកច័ន្ទអង្គរដំបូងត្រូវគូសរាងការ៉េមួយរួចចែកការ៉េនោះជា4ផ្នែកប៉ុនគ្នាយើងបានការ៉េ4ចាដូចរូបនៅទីនេះគឺរូបលេខ130បន្ទាប់មកគូសរង្វង់កណ្ដាលក្នុងដែលមានអង្កត់ផ្ចិតស្មើនឹងជ្រុងការ៉េតូចរួចគូសត្របកឈូកក្នុងការ៉េទាំង4យើងបានរូបក្បាច់ផ្កាច័ន្ទលាត1គឺរូបលេខ131ចាអញ្ចឹងនេះគឺជារូបក្បាច់ផ្កាច័ន្ទនៅរូបលេខ32យើងឆែកតាមរបៀបក្បាច់អង្គរផ្នែកខាងលើជ្រុងខាងឆ្វេងនៃការ៉េជាផ្នែកមួយនៃក្បាច់ផ្កាច័ន្ទលាតឯខាងស្ដាំវិញជាវិធីចែកសន្លឹកក្បាច់មុននឹងចាប់ផ្ដើមឆែកផ្នែកខាងក្រោមជ្រុងខាងស្ដាំជាការឆែកផ្នែកខាងក្រោមជ្រុងខាងឆ្វេងយើងគូសត្របកឈូកតូចមួយហៅថាបណ្ដូលនេះរូបនេះគឺបណ្ដូលត្របកឈូករួចក៏ត្រូវបំបែកបណ្ដូលផ្កាច័ន្ទជា3ទើបស៊ីគ្នារូបលេខ133ជាក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទដែលមានបណ្ដូលជាផ្ការំដួលបើមិនចង់បំបែកបណ្ដូលខាងក្នុងដូច្នោះទេគួរតែគូសរង្វង់ឲ្យតូចជាងនេះបន្តិចដោយមិនបាច់បំបែកទៀតទេរូបលេខ134គេអាចបំបែកក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទឲ្យល្អិតទៅតាមចិត្តដែលចង់បានពេលនេះយើងលើកយកគំរូខ្លះខ្លះមកបង្ហាញដើម្បីទុកជាគំនិតក្នុងការតែងក្បាច់រូបលេខ135ផ្នែកខាងឆ្វេងយើងគូសបណ្ដូលនិងចែកត្របកឈូកជា3ខ្លែបនៅផ្នែកខាងស្ដាំយើងចែកត្របកឈូកជា3ខ្លែបឲ្យដាច់ពីគ្នាដែលមើលឃើញស្ថាននៅចន្លោះសន្លឹកក្បាច់រូបលេខ136គូសឲ្យចេញជាសន្លឹកក្បាច់លម្អិតយើងហើយយើងចែកនិងឆែករូបលេខ137ជារូបសម្រេចដោយគូសបំបែកបណ្ដូលជាត្របកឈូកប្រលាត់4សន្លឹកដើម្បីឲ្យស៊ីគ្នាជាមួយសាច់ក្បាច់ទាំងមូលរូបលេខ138ជាក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទមួយទៀត
ដែលយើងគូសត្របកឈូកទាំង4ឲ្យតូចបន្តិចហើយគូសខ្សែតាមរាងត្របកឈូកខាងក្រៅមួយជាន់ទៀតចំពោះបណ្ដូលយើងបំបែកឲ្យល្អិតដោយគូសត្របកឈូក4នៅកណ្ដាលនិងព័ទ្ធដោយក្បាច់ពងត្រីតូចតូចឬសន្លឹកចកក៏បានរូបលេខ139ជាការបំបែកក្បាច់អង្គរក្នុងទម្រង់ផ្កាច័ន្ទកាន់តែល្អិតថែមទៀតដោយបង្ហាញលំដាប់នៃការគូសក្នុងរូបតែមួយនៅរូបលេខ140យើងបង្ហាញពីប្រភេទក្បាច់ផ្សេងៗដែលអាចយកមកគូសក្នុងបណ្ដូលផ្កាច័ន្ទដូចជាក្បាច់ធ្មេញក្របីឬក្បាច់ជញ្ជាំងឬមួយក្បាច់ត្របកឈូកលៀតចំពីមុខក៏បានសូមបញ្ជាក់ថានៅពេលគូសបណ្ដូលនេះយើងត្រូវជ្រើសរើសយកក្បាច់តែមួយប្រភេទប៉ុណ្ណោះមកគូសក្នុងស្រទាប់ណាមួយនៃបណ្ដូលឧទាហរណ៍បើយើងប្រើក្បាច់កញ្ច្រាំងក្នុងស្រទាប់មួយនៃបណ្ដូលគឺត្រូវប្រើក្បាច់កញ្ច្រាំងទាំងអស់បានន័យថាក្នុងស្រទាប់មួយយើងមិនត្រូវប្រើក្បាច់ច្រើនលាយឡំគ្នានោះទេរូបលេខ141ជាឧទាហរណ៍នៃការបំបែកក្បាច់ឲ្យកាន់តែស្អេកស្កះមួយបែបថែមទៀតកាលណាយើងបំបែកសាច់ក្បាច់កាន់តែស្អេកស្កះយ៉ាងនេះយើងក៏ត្រូវបំបែកបណ្ដូលឲ្យកាន់តែស្អេកស្កះដែលដោយគូក្បាច់កេសរឬក្បាច់ធ្មេញត្រីឬក្បាច់ពងត្រីជាដើមចំពោះរូបលេខ142និងរូបលេខ143มันអាចហៅក្បាច់អង្គរទម្រង់ផ្កាច័ន្ទបានទេព្រោះផ្កាច័ន្ទត្រូវមានរង្វង់នៅកណ្ដាលហើយមានទម្រង់ត្របកឈូកនៅតាមជ្រុងទាំង4នេះហៅថាការបំបែកក្បាច់អង្គរក្នុងរាងការីអញ្ចឹងបងប្អូនខ្ញុំសូមបញ្ចប់អត្ថបទនេះប្រហែលនេះនឹងជួបគ្នានៅវីដេអូក្រោយនៅអត្ថបទបន្តទៀតគឺនៅទំព័រ44អំពីការប្រើប្រាស់ក្បាច់អង្គរសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា